Hello សួស្តីអ្នកនរគ្នាស្វាគមន៍មកកាសែតរឿងស្នាក្រមបលើបច្ច័នភាគទី7ប៉ុន្តែមុននឹងជួបសាច់រឿងអេដមីនសំពឹងអ្នកនរគ្នាកុំភ្លេចជួយ like និង subscribe channel អេដមីនអ្នកមួយផងណាតោះកុំឲ្យខាត់ពេលយូរយើងជួបសាច់រឿងហើយនៅដើមភាគនេះផងដែរគឺនៅផ្សារហើយក៏មានអ្នកគូលក់កញ្ចក់ផងដែរហើយពេលហ្នឹងឯងចាយ៉ានអ្នកក៏បានគូលក់កញ្ចក់ហ្នឹងទៅសួរអ្នកលក់ថាមានកញ្ចក់ហ្នឹងបែបហ្នឹងអត់សាប់អ្នកលក់ខឹងនឹងតែម្ដងថាអ្នកគឺជាអ្នកលក់កញ្ចក់ដែរមែនហេតុអីក៏អ្នកចង់មកស្រេទីផ្សារអញ្ចឹងហើយចាយ៉ានក៏ចាញ់ពីហ្នឹងឯងក៏ទៅតោមួយទៀតប៉ុន្តែពេលហ្នឹងអាពូអ្នកលក់ហ្នឹងបានហៅនាងតែខ្សែកខ្សែអីណាដេញតាមនាងលពេញនឹងតែម្ដងហើយចៅយ៉ានឹងក៏បានមកដល់កន្លែងលក់សម្លៀកបំពាក់ហ្នឹងកណាត់មួយកន្លែងហើយពេលនាងនាងថានាងមិនបានមករកសម្លៀកបំពាក់នោះទេនាងគ្រាន់តែចង់សួរថានាងមានស្គាល់កំនូរនៅលើកញ្ចក់នឹងដែរអត់ហើយអ្នកលក់កន្លែងនឹងវិញនាងក៏បានសួរទៅកាន់ចៅយ៉ានវិញហេតុអីក៏ចៅយ៉ានឹងដឹងពីកំនូរនេះដោយសារកំនូរនេះគឺគូដោយម្ចាស់របស់គេម្ចាស់របស់គេគឺមានឈ្មោះតាទីងធីងហើយនាងគឺជាស្រីស្អាតនៅក្នុងរាជធានីនេះមិនត្រឹមតែនាងបកែដេសម្លៀកបំពាក់នោះទេប៉ុន្តែពេលមួយមុខរបស់នាងក៏មានលបួងបន្ទាប់មកនាងក៏មានជំងឺធ្លាក់ទឹកចិត្តហើយទៅនាងបាត់បង់ជីវិតទៅហើយចៅយ៉ានក៏បានប្រាប់អ្នកលក់សម្លៀកបំពាក់ថាចៅវាយរបស់នាងគេនៅលើភពផែនដីនេះប៉ុន្តែនាងវិញមិនជឿនោះទេហើយក៏បានដេញឲ្យចៅយ៉ាននោះចេញទៅវិញផងដែរដោយសារតែចៅវាយរបស់នាងគឺបានស្លាប់បាត់ទៅហើយហើយចៅយ៉ាននឹងក៏បានប្រាប់បើសិនជាមិនជឿនោះទេអាចទៅជាមួយនាងបានទៅសំណាក់របស់សប្បាយក្រុងទៅបើក៏ជាឃើញហើយហើយចំណែកឯប្រនាងនេះវិញនាងស្លុកកញ្ចក់ទៅឃើញរូបរាងរបស់នាងឥឡូវនឹងហេតុអីក៏ក្រក់ម្លេះហើយនាងឥឡូវនឹងដូចជាមិនកើតទុកសោះហើយស្រាប់ពេលហ្នឹងអ្នកបំរើរបស់នាងក៏បានជួបបំប្រាប់ចៅយ៉ាននឹងចង់ជួបប៉ុន្តែប្រនាងវិញបរិសេធមិនជួបនេះទេដោយសារតែត្រង់ថាមុខមាត់របស់ត្រង់ឥឡូវនឹងអាក្រក់ខ្លាំងណាស់ប៉ុន្តែតាមពិតទៅត្រង់មើលឃើញអាក្រក់ដល់ក្នុងកញ្ចក់សោះហ្នឹងហើយនៅពេលដែលអ្នកបំរើចេញទៅបាត់ហ្នឹងស្រាប់តែខ្មោចហ្នឹងក៏ចំអងឲ្យប្រនាងតែម្ដងមើលមុខមាត់របស់ប្រនាងនាងមិនដឹងដូចស្អីដូចទេនាងដូចឈួនអញ្ចឹងហើយពេលហ្នឹងប្រនាងក៏បានស្លុកកញ្ចក់ទៀតដែរដល់ពេលឆ្លោះទៅនៅក្នុងកញ្ចក់ហ្នឹងឃើញមុខរបស់នាងអាក្រក់ខ្លាំងមែនទែនតែម្ដងនាងក៏បានបោកកញ្ចក់ហើយក៏បានស្រែកយ៉ាងឲ្យគេចេញមកប៉ុន្តែមើលកັບកិយារបស់ប្រនាងវិញមើលទៅដូចជាមនុស្សឈួនអញ្ចឹងហើយពេលហ្នឹងខ្មោចនាងក៏បានខ្សឹបប្រាប់ប្រនាងថាកុំឲ្យប្រនាងចុះចាញ់អតតីក្មេបណាស្អាតជាងនេះទេក្នុងទីក្រុងនេះហើយប្រនាងក៏លែងចុះចាញ់ទៀតដែរក៏បានទាញគ្រឿងមកយាយនឹងមកផាត់មុខផាត់មាត់របស់ត្រង់ទៀតដែរចំណែកអ្នកយាមនៅស្នាក់របស់ប្រនាងវិញក៏បានប្រាប់ចៅយ៉ានថាប្រនាងមិនចង់ជួបនោះទេប៉ុន្តែចៅយ៉ានវិញនៅតែសំបោថាសុំចូលទៅទៅពួកគេទាំងពីរនាក់ក៏នៅយកសម្លៀកបំពាក់មកជូនប្រនាងនោះទេហើយនៅពេលហ្នឹងដែរស្រាប់តែប្រនាងចេញមកដល់ខ្លួនឯងតែម្ដងហើយនៅពេលដែលប្រនាងមកដល់ហ្នឹងចៅយ៉ាននាងក៏សុំប្រនាងសុំមើលកញ្ចក់ហ្នឹងដោយសារតែនាងនាំជាងកាត់ដេមកមើលកញ្ចក់ដោយសារតែកញ្ចក់ហ្នឹងគឺជាកញ្ចក់អង្គគ្រូរបស់នាងប៉ុន្តែប្រនាងវិញមិនព្រមឲ្យទេគាត់ថាចៅយ៉ានមកលើកកញ្ចក់របស់គាត់ពេលដែលប្រនាងចង់វល់ទៅវិញអញ្ចឹងចៅយ៉ានក៏បានចាប់ដៃប្រនាងគាត់កញ្ចក់ហ្នឹងជ្រុះមកតែម្ដងហើយម្ចាស់ហាងហ្នឹងវិញនាងក៏បានរើកកញ្ចក់ហ្នឹងនៅពេលដែលនាងឃើញរូបនៅលើកញ្ចក់ហ្នឹងហើយនាងដឹងច្បាស់ណាស់ថាកញ្ចក់ហ្នឹងគឺជាកញ្ចក់ចៅយ៉ានរបស់នាងប៉ុន្តែប្រនាងវិញបានកញ្ចក់កញ្ចក់ហ្នឹងវិញហើយត្រង់យើងទៅវិញហើយហើយឲ្យអ្នកយាមហ្នឹងដេញពាក្យហ្នឹងទៅឲ្យឆ្ងាយទៅចំណែកឯនៅសំណាក់របស់អត្រីវិញខណ្ឌសួរក៏បានមករកប្រអងចាស់ទៀតដែរមករេកាតចៅយ៉ានបានទៅសំណាក់របស់ចៅក្រុងទៀតដែរនាងទៅរកកញ្ចក់ធ្វើឲ្យប្រអងចាស់វិញស្ងល់ហើយហេតុអីក៏នាងទៅរកកញ្ចក់ហ្នឹងទៀតហើយហើយចំណែកឯប្រនាងនេះវិញឥឡូវហ្នឹងប្រនាងចេញមកក្រៅហើយហើយចេញមកក្រៅហ្នឹងមើលកញ្ចក់មកឈប់មកទេហើយអ្នកបំរើក៏បានរេកាដោយសារតែគ្រឿងសម្អាងគ្រឿងសម្លៀកបំពាក់អីហ្នឹងត្រូវបានបញ្ជូនទៅប្រទេសខាងលិចមកហើយហើយប្រនាងទៅផ្សារទៀតអត់ហើយប្រនាងគឺចង់ទៅផ្សារណាដោយសារតែត្រង់ហ្នឹងចង់ឲ្យក្មេងៗស្រីស្រីនៅក្នុងភូមិទាំងអស់ហ្នឹងធ្វើខ្លួនស្ទាក់សម្លៀកបំពាក់អីតាមត្រង់ត្រង់ថាត្រង់គឺជាស្រីស្អាតខ្លាំងហ៎ហើយនៅពេលដែលប្រនាងកំពុងដើរផងដែរស្រាប់តែចៅយ៉ានហ្នឹងនាងបិទមុខហើយដើរទៅបងប្រនាងតែម្ដងធ្វើកញ្ចក់ហ្នឹងជ្រុះហើយនាងក៏បានលុតជង្គង់លើកញ្ចក់ហ្នឹងហើយនាងក៏បានដូរកញ្ចក់ហ្នឹងឲ្យប្រនាងបានសម្រេចហើយនាងក៏បានសុំទោសប្រនាងដែរចៅយ៉ានហ្នឹងនាងក៏បានប្រាប់ដែរដោយសារតែនាងទៅមកទីនេះថ្មីថ្មីនោះទេហើយមុខរបស់នាងមិនដឹងកើតអីទេរោលហើយមានទាំងមុនខ្ទុះមានអីណាស់ពេញមុខតែម្ដងបើសិនជាប្រនាងមិនជឿនោះទេអាចមើលមុខខ្ញុំបានពេលហ្នឹងនាងរៀបរបើកមុខហើយប៉ុន្តែប្រនាងមិនឲ្យបើកនោះទេហើយនាងក៏បានប្រាប់ឲ្យគេហ្នឹងតែបើកប្រាក់ឧបត្ថម្ភមកពីខាងឃ្លាំងផងដែរប្រាប់តែឈ្មោះប្រនាងឲ្យបើកទៅឬបានណៃហើយពេលហ្នឹងនាងក៏បានអរគុណប្រនាងដែរដែលប្រនាងគឺជាមនុស្សដ៏ស្អាតបំផុតហើយនឹងសប្បុរសធម៌ផងដែរធ្វើឲ្យប្រនាងសប្បាយចិត្តដែរក៏ដើរទៅហើយប៉ុន្តែអ្នកបំរើវិញនៅតែឆ្ងល់តាហេតុអីគេដូចនាងធ្លាប់ស្គាល់ធ្លាប់ស្គាល់ហើយចៅយ៉ានវិញនាងក៏បានរើកញ្ចក់ពីក្រោមជើងរបស់នាងហើយក៏បានញ៉ែខ្ញុំមកសុំទោសផងប្រនាងខ្ញុំមកគ្រាន់តែចង់ជួយប្រនាងតែប៉ុណ្ណោះហើយនាងក៏បានដើរមកហ្នឹងលាក់លាក់កញ្ចក់នេះពីខាងមុខបន្ទាប់មកនាងក៏បានដាក់កញ្ចក់ហ្នឹងទៅលើដីហើយនឹងឲ្យផ្ទាំងទៅព្រះអាទិត្យហើយសារតែពេលហ្នឹងខ្មោចនាងបានចេញមកតែម្ដងប៉ុន្តែនាងកំណាចខ្លាំងមែនតើបានដេញតាមធ្វើបាបឲ្យចៅយ៉ានណាគ្រប់កន្លែងហើយពេលហ្នឹងចៅយ៉ានណានាងក៏បានអន់ចុះហើយក៏បាននិយាយថាខ្ញុំមកនេះដើម្បីជួយនាងតែប៉ុណ្ណោះហើយសារតែពេលហ្នឹងព្រះអង្គម្ចាស់ក៏បានបង្ហាញខ្លួនជួយនាងផងដែរខ្មោចណាតែអាចទប់ទល់ជាមួយនឹងអំណាចព្រះអង្គម្ចាស់បានទៅព្រះអង្គម្ចាស់បានកម្ចាត់ខ្មោចហ្នឹងបានតែម្ដងហើយនៅពេលដែលនាងក៏លេចទៅឃើញមុខព្រះអង្គម្ចាស់ចឹងនាងសប្បាយចិត្តខ្លាំងណាស់ហើយសន្យាថាព្រះអង្គម្ចាស់របស់ខ្ញុំត្រង់បានមកជួយសង្គ្រោះខ្ញុំហើយព្រះអង្គម្ចាស់ហ្នឹងឃើញកញ្ចក់ហ្នឹងហើយគឺសុខការនាងថាកញ្ចក់ហ្នឹងមែនជាកញ្ចក់បោះឆោតមនុស្សហើយកញ្ចក់ហ្នឹងគឺជាកញ្ចក់របស់ជីនធីងដោយសារតែនាងមានលបួងមុខហើយនាងចង់ស
្អាតខ្លាំងណាស់នៅពេលដែលអ្នកស្លាប់ទៅវិញ្ញាណរបស់អ្នកនៅក្នុងកញ្ចក់ហ្នឹងហើយពេលហ្នឹងបងអម្ចាស់ត្រង់កញ្ចក់បែកកញ្ចក់ហ្នឹងផងដែរប៉ុន្តែចាស់យ៉ាងអត់ឲ្យបែកនោះទេដោយសារតានាងចង់ប្រឈមមកជាមួយនឹងធីងធីងទោះជាយ៉ាងណាក៏ដោយក៏មិនទៅធ្វើបាបនាងចឹងដែរបន្ទាប់មកនាងក៏បានសឹកកញ្ចក់ហ្នឹងទៅបងអម្ចាស់ហើយចាស់យ៉ាងនឹងយកកញ្ចក់ហ្នឹងហើយក៏បានមករងជីងធីងតែម្ដងហើយជីងធីងពេលហ្នឹងនាងនៅខ្លាចឡើយទេហើយចាស់យ៉ាងក៏បានប្រាប់ថាមិនខ្លាចនោះទេហើយចាស់យ៉ាងវិញក៏បានលួមលោមនាងកុំឲ្យនាងខ្លាចបងអម្ចាស់អីបន្ទាប់មកក៏ចាស់យ៉ាងនាងក៏បានយកកំនូរដែលកូនចៅរបស់ជីងធីងហ្នឹងផ្ញើយកមកឲ្យហើយជីងធីងនាងក៏បាននិយាយថានាងខ្លាប់ជាអ្នកដេប៉ាមួយដល់ល្បីបំផុតនៅទីក្រុងឈីងចៅនេះប៉ុន្តែដោយសារតែរូបរាងរបស់នាងនាងគឺមានលក្ខណៈធ្វើឲ្យពួកគេហ្នឹងមើលងាយនាងមើលស្រាលនាងហើយចៅយ៉ាងវិញនាងក៏បានប្រាប់ថាកូនចៅរបស់នាងផ្ដាំឲ្យខ្ញុំប្រាប់នាងតាមពិតទៅនាងគឺជាជាងដ៏ល្អបំផុតនៅថ្ងៃដែលនាងថាគេថាឲ្យនាងហ្នឹងប៉ុន្តែតាមពិតទៅមិនមែនចឹងទេពួកគេហ្នឹងថ្ងៃចសើរនាងខ្លាំងមែនទែនតែម្ដងទោះបីជានាងមានស្នាមនៅលើដៃពិបាកយ៉ាងណាក៏ដោយប៉ុន្តែកំនូររបស់នាងនៅតែល្អដដែលគ្រាន់តែនាងធ្វើការយូរជាងមុនបន្តិចអាចសលៀកពាក់របស់នាងរាល់ថ្ងៃនេះអញ្ចឹងកូនជាងរបស់នាងគឺនៅតែថែរក្សាហត្ថលេខារបស់នាងនៅដដែលហើយចំពោះការប៉ាក់របស់នាងអីពួកគេក៏នៅថែរក្សាដដែលដែរហើយការប៉ាក់របស់នាងដែលមិនទាន់នៅសល់ក៏ពួកគេខំប្រហែលដើម្បីឲ្យនាងបានសុខចិត្តបន្តពីចៅយ៉ាងបានប្រាប់ពីមូលហេតុដែលអ្នកទាំងអស់គ្នានៅទីក្រុងឈីងចៅគ្មានពីណារើសអើងនាងរួចមកជីងធីងនាងក៏បានទៅដល់ស្ងប់ចិត្តដែរហើយវិញ្ញាណរបស់នាងក៏បានចូលទៅក្នុងចង្គៀងស្រូបព្រលឹងហើយចំណែកនៅឋានថ្មនោះវិញគេក៏បានកត់ត្រាឈ្មោះជីងធីងវិញដែរដែលនាងគឺមិនបានរត់គេចទីនោះទេចំណែកឯប៉ានាងឈីងនៅតាមផ្លូវនេះវិញនៅពេលដែលមហិទ្ធិឫទ្ធិរបស់ជីងធីងបានលុបបំបាត់ទៅស្រាប់តែនាងហ្នឹងឃើញខ្លួនឯងអាក្រក់ទៅវិញហើយហើយនៅពេលដែលអ្នកនៅផ្សារហ្នឹងក្នុងភ្នែកតាមើលនាងថានាងក៏ជាមនុស្សឈួតមានហេតុអីក៏ស្លៀកពាក់អញ្ចឹងហើយនាងខ្មាស់គេខ្លាំងមែនទែនតែម្ដងក៏បានបញ្ជាកូនចៅរបស់នាងឲ្យយកក្រែស្នែងមកប៉ុន្តែកូនចៅក៏បានប្រាប់ទៅវិញដោយសារតែប៉ានាងបានបញ្ជាថាប៉ានាងចង់ដែរអត់បានយករទេះមកទេហើយស្រាប់តែពេលហ្នឹងកូនឆេញគេបង្ហាញខ្លួនតែម្ដងគេក៏បានយកអាវរបស់គេហ្នឹងទៅក្រោបឲ្យប៉ានាងធ្វើឲ្យប៉ានាងនឹងភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែកូនឆេញហ្នឹងគេដើរល្បាតតាមផ្លូវហ្នឹងហើយឃើញប៉ានាងជួបបញ្ហាទៅគេមកជួយហើយគេក៏បានជូនប៉ានាងមកផ្ទះហើយនៅពេលដែលប៉ានាងមកដល់សំណាក់វិញប៉ានាងក៏បានប្រាប់ទៅកាន់ខូឈិនដែរឲ្យខូឈិនហ្នឹងអំភ្លេចទៅថាបានជួបនាងថ្ងៃនេះហើយខូឈិនវិញគេថាថ្ងៃនេះគេមិនបានជួបប៉ានាងនោះទេហើយគេក៏បានលាប៉ានាងត្រឡប់ទៅវិញធ្វើឲ្យប៉ានាងញញឹមបាត់បាត់មិនចេះនោះទេពីព្រោះអីបានក្រាស់ជូនមកផ្ទះហ៎ហើយអ្នកបំរើវិញក៏រត់តាមប៉ានាងដែរគេមិននឹកស្មានថាប៉ានាងបានមកដល់ផ្ទះវិញទេគេខំតាមមកដល់ប៉ានាងហើយតើប៉ានាងត្រឡប់មកវិញជាមួយពីណាគេហើយពេលហ្នឹងប៉ានាងក៏បានប្រាប់ថាលោកខូឈិនមកពីសំណាក់អត្តរាជបានជូនប៉ានាងមកវិញហើយអ្នកបំរើរបស់ប៉ានាងក៏បានយកកញ្ចក់ហើយនឹងសំបុត្រដែលចៅយ៉ាងហ្នឹងសេះទុកឲ្យប៉ានាងផងដែរនាងគឺសេះសុំទោសប៉ានាងហើយអ្នកបំរើក៏បានប្រាប់ចៅយ៉ាងនាងបានជួបយើងនៅផ្លូវចូលប៉ានាងក៏ដឹងហើយថានាងជាអ្នកលួចកញ្ចក់ប៉ានាងដែលចង់បានកញ្ចក់ប៉ានាងម្ដងហើយម្ដងទៀតប៉ុន្តែនៅពេលដែលគេយកកញ្ចក់ហ្នឹងទៅបាត់ប៉ានាងលែងលឺសំឡេងដែលរំខានប៉ានាងទៀតដែរចំណែកនៅឲ្យមានអតរិយស៊ីស៊ីនេះវិញពួកគេទាំងពីរនាក់ក៏បានមកដល់វិញហើយហើយចៅយ៉ាងក៏បានសួរប្រអងម្ចាស់ថាហេតុអីក៏ប្រអងម្ចាស់បានជួយនាងតាន់ពេលអញ្ចឹងឬមួយក៏ប្រអងម្ចាស់លើពីការបងច្រើនរបស់នាងប៉ុន្តែប្រអងម្ចាស់វិញក៏បាននិយាយថាគ្មានទេខ្ញុំមកគ្រាន់តែឆ្លងកាត់ប៉ុន្តែទោះបីជាប្រអងម្ចាស់ហ្នឹងនិយាយយ៉ាងក៏ដោយនាងក៏បាននិយាយថានេះគឺជាវាសនាដែលនាំឲ្យប្រអងម្ចាស់ទៅជួបខ្ញុំហើយចៅយ៉ាងក៏សូមប្រអងម្ចាស់ស្នាក់នៅវិមាននេះផងដែរព្រោះអីតាំងពីមានរឿងជីងទីងនឹងមកនាងមិនបានកេងនោះទេហើយនាងក៏ងាយកេងខ្លាំងណាស់នាងក៏ដោយសារប្រអងម្ចាស់ដែរដែលប្រអងម្ចាស់យកខ្ញុំធ្វើជានុយដើម្បីជួយមកគូជីងប្រអងម្ចាស់វិញក៏បាននិយាយថាអញ្ចឹងកំហុសទាំងអស់ហ្នឹងមកពីខ្ញុំឯងមែនទេហើយប្រអងម្ចាស់ក៏យកព្រមឲ្យនាងកេងនៅសំណាក់ហ្នឹងមកយកបាយប៉ុន្តែពួកគេទាំងពីរនាក់មិនត្រូវលុកលាន់គ្នាទេចៅយ៉ានវិញឈរនិយាយមើលប្រអងម្ចាស់ប្រដៅភ្នែករបស់នាងបាត់ប្រដៅបាត់ទៅហើយប្រអងម្ចាស់ក៏សួរទៅវិញថានាងមិនស្ដាប់ខ្ញុំនិយាយអត់ហ្នឹងហើយនាងក៏បាននិយាយទាំងបាត់ភ្នែកថាខ្ញុំម្ចាស់នឹងធ្វើតាមប្រអងនឹងធ្វើតាមបជារបស់ប្រអងហើយស្រាប់ពេលហ្នឹងគឺនាងបានគេលក់ទាំងឈរមកទៅហើយហើយប្រអងម្ចាស់ក៏បានអោបនាងជាប់ដែរហើយនៅពេលហ្នឹងផងដែរខាន់សួរគេដើរគេឃើញប្រអងម្ចាស់នៅដើមឈើគេឆ្ងល់ហេតុអីក៏ប្រអងម្ចាស់មករយៈនាងចូលចិនគេរត់ដើមឈើម្លេះហើយប្រអងម្ចាស់ក៏បានប្រាប់វិញថាមានពីណាម្នាក់នៅសំណាក់របស់ត្រង់ធ្វើឲ្យខាន់សួរវិញគេដឹងតែម្ដងនេះគឺជារង្វាន់មែនដែលចៅយ៉ាងណាអាចចាំជីងធីងបានហើយចៅយ៉ាងណាអ្នកក៏អាចធ្វើឲ្យប្រលឹងរបស់ប្រជាហ្នឹងភ្លឺជាមួយមកទីផងដែរហើយចៅយ៉ាងណាអ្នកក៏ជាមនុស្សម្នាក់ដែលអាចជួយប្រអងម្ចាស់បានហើយពេលហ្នឹងប្រអងម្ចាស់ក៏បាននិយាយដែរថាប្រអងម្ចាស់ហ្នឹងទុកចៅយ៉ាងណាត្រឹមតែជំនួយតែប៉ុណ្ណោះពេលព្រោះតែត្រង់ហ្នឹងចង់ឃើញគូជីដោយសារតែផ្នែកប្រអងម្ចាស់ហ្នឹងមិនអាចឃើញខ្មោចទាំងអង្គហ្នឹងបាននោះទេខាន់សួរពេលហ្នឹងគេក៏សួរដែរថាប្រអងម្ចាស់ហ្នឹងអាចនឹកឃើញរឿងអតីតកាលបានអត់ហើយប្រអងម្ចាស់មិនអាចនឹកឃើញទេហើយសូម្បីតែខ្មោចទាំងអស់ហ្នឹងក៏ត្រង់មិនអាចមើលឃើញផងដែរហើយគូជីវិញត្រង់ក៏មើលឃើញដែរប៉ុន្តែចៅយ៉ាងហ្នឹងមានផ្នែកប្រអងម្ចាស់នៅក្នុងនាងប៉ុន្តែប្រអងម្ចាស់វិញត្រង់មិនចង់ពាក់ព័ន្ធនោះទេខ្លាចមានបញ្ហានៅពេលក្រោយប្រអងម្ច
ាស់ហាត់តាក់តងជាមួយនឹងចៅយ៉ានៅពេលដែលចៅយ៉ាបានជួបខ្មោចតែប៉ុណ្ណោះហើយខាន់សួរគេក៏បាននិយាយដែរជីវិតរបស់មនុស្សនៅភពផែនដីនេះមិនងាយស្រួលទេហើយបើអង្គម្ចាស់វិញទៅតែមិនឈុំទេថាចៅយ៉ាណានាងគ្រាន់តែជានុយនាងគ្រាន់តែជានុយតែប៉ុណ្ណោះហើយចំណែកចៅយ៉ានោះវិញនាងក៏បានភ្ញាក់ពីការកេងមកហើយខាន់ចេញមកភ្លាមហ្នឹងណាឃើញខាន់សួរហ្នឹងណានាងក៏រត់មករកផ្លែតែម្ដងដោយសាររបស់អង្គម្ចាស់ហ្នឹងណាឲ្យនាងសួរខាន់សួរហើយខាន់សួរក៏បានប្រាប់ថាខ្ញុំកំពុងតែរងចាំនាងហើយចៅយ៉ាណានាងក៏សួរដែរការចងចាំហ្នឹងគឺជាការចងចាំដែលមិនល្អមែនទេហើយខាន់សួរគេក៏បាននិយាយប្រាប់កាលនៅឋានសួគ៌ហ្នឹងណាបិតារបស់ត្រង់ហ្នឹងគឺជាព្រះអង្គម្ចាស់នៅឯឋានសួគ៌ប៉ុន្តែម្ដាយរបស់ត្រង់វិញគឺជាកញ្ជ្រោងដែលមានឈ្មោះថាគូស៊ីតបពីព្រះអង្គម្ចាស់ហើយនៅកញ្ជ្រោងហ្នឹងបានគ្នាទៅក៏បានបង្កើតបានជាកូនប្រុសមួយគឺជាព្រះអង្គម្ចាស់ហ្នឹងឯងដែលមានឈ្មោះថាឆាងស៊ីហើយនៅពេលដែលព្រះអង្គម្ចាស់ហ្នឹងកើតមកហ្នឹងភ្នែករបស់ត្រង់ប្លែកខ្លាំងណាស់ត្រង់អាចមើលឃើញនៅពេលដែលមនុស្សសត្វហ្នឹងប៉ងប្រាថ្នាហើយនៅពេលដែលព្រះអង្គនៅកម្មាភិបនៅឯឋានសួគ៌ហ្នឹងពេលហ្នឹងក៏មានបងប្អូនត្រង់ធ្វើបាបត្រង់ផងដែរដោយសារតែពួកគេហ្នឹងចោទថាត្រង់គឺលួចផ្លែឈើប៉ុន្តែត្រង់មិនត្រង់ក៏បាននិយាយថាត្រង់មិនបានធ្វើនោះទេហើយត្រង់ក៏ប្រាប់ឈ្មោះអ្នកធ្វើហើយពួកគេហ្នឹងក៏បាននិយាយថាត្រង់មិនបាននៅកន្លែងនោះទេហេតុអីក៏ត្រង់ដឹងបើហើយជាគេហ្នឹងប្រាប់ផ្នែកចម្លៃរបស់គេហ្នឹងមើលមកក្នុងចិត្តរបស់ពួកយើងទៀតដែរហើយពេលហ្នឹងដែរគឺព្រះអង្គម្ចាស់ខឹងបានក្រោកឡើងហើយហ្នឹងបានសម្លឹងពួកគេហ្នឹងឡើងគួរខ្លាចតែម្ដងប៉ុន្តែពេលហ្នឹងប្រាប់បៃតារបស់ត្រង់ក៏បានមកប្រជុំត្រង់តាន់ហើយចាត់តាំងពីពេលហ្នឹងមកត្រង់ត្រូវបានបៃតារបស់ត្រង់ក៏ដាក់ទោសឲ្យត្រង់នៅយាមចង្គៀងព្រលឹងហើយនៅថ្ងៃមួយកាលពី10ឆ្នាំមុនម្ដាយបាត់ត្រង់ឈ្មោះថាខូចឆេបានបរិຫານខ្លួននៅក្នុងចង្គៀងព្រលឹងហើយនៅពេលហ្នឹងនាងក៏បានຫາព្រះអង្គដែរហើយដោយសារតែព្រះអង្គនឹងម្ដាយបាត់ត្រង់ពេកត្រង់ក៏បានបំបាយចង្គៀងព្រលឹងហ្នឹងហើយក៏ធ្វើឲ្យខ្មោចផ្សេងផ្សេងនឹងភៀសខ្លួនគ្រប់ទីកន្លែងហើយក៏បង្កបហន្តរាយដល់មនុស្សផងដែរហើយនៅពេលហ្នឹងគូជីម្ដាយបាត់ត្រង់ក៏បានបរិຫານខ្លួនហើយគាត់ក៏បាននិយាយថាភ្នែកហ្នឹងគឺជាភ្នែកមហន្តរាយគាត់នឹងយកភ្នែកហ្នឹងត្រឡប់មកវិញហើយពេលហ្នឹងត្រង់ក៏ចង់ខ្វែភ្នែកឲ្យកូនបាត់ត្រង់ផងដែរប៉ុន្តែខ្វែមិនបាននោះទេហើយពេលហ្នឹងក៏មានអ្នកការពារបាត់ត្រង់មានឈ្មោះថាប៊ូធូគេមកជួយត្រង់ផងដែរហើយត្រង់ក៏ខំមកជួយកូនចៅប៉ុន្តែកូនចៅបាត់ត្រង់វិញមិនឲ្យត្រង់ជួយទេហើយគេក៏បានរាយបាត់សាប់សូន្យតាំងពីពេលហ្នឹងមកប៉ុន្តែគូជីនឹងវិញនៅតែព្យាយាមចង់បានភ្នែកបាត់ព្រះអង្គបន្តមកក៏មានអ្នកមកជួយព្រះអង្គផងដែរហើយនៅពេលហ្នឹងផងដែរហ្នឹងព្រះបិតារបស់ត្រង់ក៏បានយាងមកដល់ផងដែរប៉ុន្តែត្រង់មិនបានលើកទឹកចិត្តកូនឲ្យទេក៏បានស្ដីបន្ទោសឲ្យកូនទៀតដែលកូនហ្នឹងបានបំបាយជាគៀងប្រលឹងធ្វើឲ្យប្រលឹងទាំងអស់ហ្នឹងគឺរត់ខ្ចាត់ខ្ចាយទៅហើយហើយក៏មានគ្រោះមហន្តរាយដល់ភពផែនដីផងដែរក៏បានដាក់ទោសត្រង់ឲ្យត្រង់ដោះស្រាយបញ្ហានេះហើយក៏មិនឲ្យត្រង់ត្រឡប់ទៅបរមរាជវាំងវិញផងដែរហើយនៅពេលហ្នឹងត្រង់បានបាក់ទឹកចិត្តខ្លាំងមែនទែនតែម្ដងហើយត្រង់ក៏បានចុះមកភពផែនដីហើយក៏បានបកលកែភ្នែកហ្នឹងតែឲ្យចៅយ៉ានហើយខាន់សួរគេក៏បានប្រាប់ដែរថានៅពេលដែលព្រះអង្គហ្នឹងប្រមូលប្រលឹងបានពេញជាគៀងប្រមូលប្រលឹងនឹងវិញទៅព្រះអង្គនឹងអាចវិលត្រឡប់ទៅឋានសួគ៌វិញហើយប៉ុន្តែព្រះអង្គមិនចាំត្រាប់ទៅវិញតែត្រង់ហ្នឹងស្អប់ម្ដាយបាត់ត្រង់ហើយចៅយ៉ានវិញនាងក៏បាននិយាយថានាងមិនជឿនោះទេថាអ្នកដែលធ្វើហ្នឹងគឺជាម្ដាយបាត់ត្រង់ម្ដាយបាត់ត្រង់មិនអាចធ្វើរឿងហ្នឹងនោះទេហើយចៅយ៉ានណានេះក៏បានសួរដែរថាគូជីហ្នឹងមុនពេលដែលនាងបាត់ខ្លួនទៅនាងអាចបាននិយាយអីមួយម៉ាត់ទេមែនទេប៉ុន្តែគូជីគឺបាត់ខ្លួនគ្មានអ្នកដឹងមិនអាចរកនាងឃើញនោះទេប៉ុន្តែតាំងពីព្រះអង្គម្ចាស់ហ្នឹងចុះបិឋានសួរមកត្រង់លក្ខណ្ឌឡើងទៅឋានបច្ចានហ្នឹងរយៈពេល10ឆ្នាំហើយហើយចៅយ៉ានវិញនាងក៏ឆ្ងល់ដែរនៅពេលដែលនាងឃើញគូជីហ្នឹងភ្នែករបស់គូជីគឺមិនដូចដែលជាមនុស្សធ្វើអាបគូនោះទេដោយសារតែភ្នែករបស់គេគឺដូចភ្នែកម្ដាយរបស់នាងមុននឹងគាត់ស្លាប់អញ្ចឹងនៅពេលយប់ឡើងចៅយ៉ានហើយនឹងខ្មោចដែលគួរឲ្យស្រឡាញ់ហ្នឹងពួកគេទាំងពីរអ្នកកំពុងតែសម្លឹងភ្លើងទៀនជាមួយគ្នានាងកំពុងតែគិតថាមិនដឹងធ្វើអីហើយស្រាប់ពេលហ្នឹងព្រះអង្គម្ចាស់ក៏ឃើញនាងដែរក៏បានដាច់ចូលមកហើយខ្មោចហ្នឹងនៅពេលដែលឃើញព្រះអង្គម្ចាស់គេក៏កេចខ្លួនមកតែម្ដងហើយនាងក៏នឹងឃើញព្រះអង្គម្ចាស់មកភ្លាមសប្បាយចិត្តតែម្ដងហើយព្រះអង្គម្ចាស់វិញក៏សួរថាខ្ញុំបានឲ្យនាងរកគូជីហេតុអីក៏នាងមកនៅទីនេះហើយចៅយ៉ានវិញនាងមានរឿងចាំប្រាប់ព្រះអង្គម្ចាស់ពេលព្រោះតែនាងបានឃើញគូជីហ្នឹងកែភ្នែករបស់គូជីវិញស្ងៀមស្ងាត់ខ្លាំងណាស់មិនមែនដូចជាមនុស្សដែលចង់ធ្វើបាបកូននោះទេឬមួយរវាងម្ដាយកូនអ្នកទាំងពីរហ្នឹងគឺមានរឿងអីយកច្រឡំហើយព្រះអង្គម្ចាស់ថាឲ្យចៅយ៉ានដូចជាគ្មានហេតុផលសោះហើយចៅយ៉ានវិញក៏បាននិយាយថាព្រះអង្គម្ចាស់គួរតែអត់ធ្មត់ហេតុអីក៏ព្រះអង្គម្ចាស់នៅចង់កំណុំរឿងអតីតកាលហើយព្រះអង្គម្ចាស់វិញក៏បាននឹកឃើញនៅថ្ងៃដែលម្ដាយបាត់ត្រង់ចង់យកភ្នែករបស់ត្រង់ហើយត្រង់ក៏បាននិយាយទៅវិញថាចៅយ៉ានខ្ញុំមិនគួររួមណៃជាមួយនោះទេនាងគិតថារឿងហ្នឹងក៏ជារឿងតូចតាចមែនដែលខ្ញុំអាចអត់ទោសឲ្យពួកគេបានរឿងដែលត្រង់អន់ចិត្តកាលពីអតីតកាលគឺជារឿងធំខ្លាំងណាស់ហើយចៅយ៉ានវិញនាងក៏មិនដឹងដែរនាងបានទៅតែនិយាយឲ្យត្រង់កាត់ចិត្តតែប៉ុណ្ណោះហើយព្រះអង្គម្ចាស់ក៏បានស្ដីឲ្យនាងដែរនាងគ្រាន់តែឃើញប៉ុណ្្នឹងហេតុអីក៏នាងអាចកាត់ដីបាននាងមិនដឹងទេថាខ្ញុំបានជួបអីខ្លះកាលពីអតីតកាលហើយនាងក៏បានសុំទោសព្រះអង្គម្ចាស់ផងដែរដែលនាងនិយាយមិនសមហេតុផលតាំងបានមែនចំណែកឯព្រះបិតាត្រង់នៅឯឋានសួគ៌នោះវិញក៏បានមើលមកកាន់ព្រះអង្គម្ចាស់ផងដែរបន្ទាប់មកក៏មើលទៅកាន់ចៅយ៉ានឲ្យត្រង់លក្ដាប់ដែរមិនដឹងថាត្រង់ហ្នឹងចង់មិននៃមិននោះទេហើយចៅយ៉ានវិញនាងដើរតាមផ្លូវបរើហ្នឹងក៏ផឹកបដើដែរស្រាមកទិនរបស់នាងដើរផឹកមកឈប់នោះទេហើយដើរមកក៏ដល់ប្រសិណៈព្រះអង្គម្ចាស់តែម្ដងអង្គុយមុខនឹងហើយហ្នឹងណានៅតែស្រីហៅគូជីឆ
ាប់មកមករកខ្ញុំភ្លាមហើយគូជីហៅចុះហៅឡើងគឺព្រះអង្គចាស់អ្នកមកនោះទេក្រាបព្រះអង្គម្ចាស់ម្ដងនេះក៏បាននិយាយថាសំណាងហើយគូជីឯងនៅចិត្តនេះបើសិនជាឯងនៅឆ្ងាយព្រះអង្គម្ចាស់ត្រង់នឹងសោកស្ដាយយ៉ាងខ្លាំងហើយព្រះអង្គម្ចាស់ក៏នឹកឃើញពាក្យសម្ដីរបស់នាងថានាងមិនហ៊ានឲ្យខ្លួនរបស់នាងទន់ខ្សោយនោះទេនាងមិនហ៊ានយំហើយក៏មិនហ៊ានផឹកស្រាដែរខ្លាចខ្មោចនឹងឲ្យចូលខ្លួនរបស់នាងហើយចៅយ៉ានវិញនាងហៅខ្មោចឲ្យចូលខ្លួននាងមកនាងត្រៀមខ្លួនរួចរាល់ហើយមកនិយាយគ្នាជាមួយព្រះអង្គម្ចាស់នឹងឲ្យបានដឹងរឿងកុំឲ្យព្រះអង្គម្ចាស់បាក់ខ្ញុំហ្នឹងក៏ដាច់ឈឺចាប់ម្ដងទៀតហើយព្រះអង្គម្ចាស់វិញឃើញអញ្ចឹងត្រង់ក៏បានហុចដៃឲ្យនាងហ្នឹងតោងត្រង់មកត្រង់នឹងនាំនាងទៅផ្ទះហើយនៅពេលដែលនាងក្រោកឡើងមកហ្នឹងមែនបានដើរតាមត្រង់ណាងនាងអោបត្រង់ជាប់តែម្ដងហើយសាច់រឿងរបស់យើងគឺស្លេះត្រឹមហ្នឹងហើយបើចង់ដឹងថាចាយ៉ាណានាងដោះស្រាយបញ្ហាគូជីជាមួយនឹងព្រះអង្គម្ចាស់បានអត់ក៏មិនតាមណាជាមួយអត់មានភាពបន្តទាំងអស់គ្នាណាអរគុណច្រើនម៉ែបាយ